ផ្នែកទី1ចរន្តប្រាក់4ផ្នែកចំពោះទី1ហើយអ្វីក៏មិនហ៊ានរកការងារធ្វើដែលណាក៏ដោយដែលផ្ដល់តម្លៃទៅលើតែការងារប្រចាំថ្ងៃថ្ងៃណាមួយអ្នកនឹងអាចពំមិនជាបុគ្គលដែលអ្នកដតីត្រូវការទៀតឡើយឆ្នាំ1985ខ្ញុំនឹងគឹមជាភរិយាធ្លាប់លាក់ខ្លួនរហូតដល់រកផ្ទះជ្រកមិនបានយើងគ្មានការងារធ្វើប្រាក់សន្សំក្នុងគណនីនៅសល់តែបន្តិចបន្តួចចំណែកការក្រេឌីតក៏ចាយគ្រប់ចំនួនទៅហើយយើងរស់នៅលើឡានតូចតូយ៉ូតាជំនួសផ្ទះកាច់ពុកទំរេតធ្វើកន្លែងដេកអស់មួយសប្តាហ៍យើងទាំងពីរចាប់ផ្ដើមដាក់សំណួរមកលើជីវិតរបស់ខ្លួនថាយើងជានរណាហើយអ្វីទើបយើងធ្លាក់ខ្លួនដល់ថ្នាក់នេះហើយថាតើជីវិតរបស់យើងទៅថ្ងៃមុខវានឹងទៅជាដូចម្តេចវិញទៅពីសប្តាហ៍ក្រោយមកមិត្តម្នាក់ដឹងពីបញ្ហាផ្នែកអរញ្ញវត្ថុរបស់យើងទើបគេបបួលឲ្យយើងទៅស្នាក់នៅក្នុងបន្ទប់ក្រោមដីក្នុងផ្ទះរបស់នាងយើងស្នាក់នៅទីនោះរយៈពេលជាង9ខែយើងមិនបានបង្ហាញកាយវិការឬប្រាប់ឲ្យនរណាដឹងពីស្ថានភាពរបស់យើងទាំងពីរទេយើងអនុវត្តដំណើរជីវិតតាមធម្មតារហូតដល់ថ្ងៃមួយញាតិមិត្តបងប្អូនក៏ដឹងរឿងពិតរបស់ពួកយើងពួកគេសិតតែសួរសំណួរដូចគ្នាថាហេតុអ្វីក៏មិនរកការងារធ្វើដំបូងយើងព្យាយាមបញ្យល់ហេតុផលតែគិតមើលទៅដូចជាគ្មានប្រយោជន៍ព្រោះប្រហែលជាគ្មានអ្នកណាយល់ថាហេតុអ្វីទើបយើងមិនរកការងារធ្វើនេះទេតែតាមពិតយើងក៏ធ្វើការងារខ្លះៗដែរសម្រាប់ចិញ្ចឹមក្រពះនិងរកសាំងឡានដើម្បីផ្ទតដំណើរឆ្ពោះទៅរកគោលដៅខាងមុខខ្ញុំទទួលស្គាល់ថាពេលខ្លះយើងទាំងពីរនាក់កំពុងស្មុគស្មាញខ្ញុំអត់មិនគិតទៅដល់ការងារដែលមានស្ថិរភាពនិងផ្ដល់ប្រាក់ខែដែលផ្ដល់ឲ្យយើងរៀងរាល់ដំណាច់ខែនោះមិនបានដែរតែលុះពេលគិតដល់គោលដៅយើងទាំងពីរក៏ដឹងថាស្ថានភាពការងារពុំមែនជាអ្វីដែលយើងចង់បាននោះទេនោះហើយជាកម្លាំងជំរុញឲ្យយើងមានជីវិតឆ្លងផុតថ្ងៃនីមួយៗបានឆ្នាំ1985ជាឆ្នាំដ៏អាក្រក់និងយូរបំផុតសម្រាប់យើងទាំងពីរនាក់សម្រាប់យើងទាំងពីរនាក់បានអ្នកណាប្រាប់ថាគេអាចរស់នៅបានដោយមិនបាច់មានប្រាក់វាជាការបង្ហាញថាបុគ្គលនោះមិនទាន់មានប្រាក់ច្រើនប្រមាណទេក្នុងកំឡុងពេលដែលគ្មានប្រាក់គីមនិងខ្ញុំឆ្លុះគ្នាកាន់តែញឹកញាប់មិនអាចបដិសេធបានទេថាទុក្ខលំបាកនិងការស្រេកឃ្លានធ្វើឲ្យយើងឆាប់មូម៉ៅហើយមនុស្សដែលត្រូវទទួលរងអារម្មណ៍បែបនេះគឺអ្នកនៅចិត្តយើងបំផុតនិងមនុស្សដែលយើងស្រឡាញ់បំផុតនោះឯងទន្ទឹមគ្នានេះគឺដោយសារតែទុក្ខលំបាករួមគ្នានេះហើយដែលធ្វើឲ្យចំណងសម្ព័ន្ធភាពរបស់យើងកាន់តែស្អិតរមួតឡើងថែមទៀតយើងទាំងពីរដឹងជានិច្ចថាតើយើងកំពុងតែធ្វើគ្រប់យ៉ាងដើម្បីអ្វីគ្រាន់តែមិនច្បាស់លាស់ក្នុងចិត្តខ្លះៗថាតើយើងនឹងដល់គោលដៅនោះបានយ៉ាងណាប្រសិនបើចង់រកការងារល្អប្រាក់ខែខ្ពស់ខ្ពស់បរិញ្ញាបត្រនិងជំនាញដែលយើងទាំងពីរមានប្រហែលជាជួយឲ្យយើងរកការងារធ្វើបានដោយមិនពិបាកប៉ុន្តែយើងមិនចង់បានការងារប្រកបដោយស្ថិរភាពនេះទេអ្វីដែលយើងចង់បានគឺភាពឯករាជ្យផ្នែកហិរញ្ញវត្ថុនេះឯងឆ្នាំ1989យើងខ្លាយជាសទ្ធិទោះបីជាមនុស្សជាច្រើននិយាយថាយើងជោគជ័យផ្នែករ៉ាញ់វត្ថុតែវាមិនមែនជាអ្វីដែលយើងស្រមៃទេកាលឆ្នាំ1994ជាឆ្នាំដែលយើងមិនបាច់ធ្វើការអ្វីទៀតឡើយទោះជាសេដ្ឋកិច្ចពិភពលោកនឹងទៅជាយ៉ាងណាយើងទាំងពីរនាក់មានឯករាជ្យផ្នែករ៉ាញ់វត្ថុពេលគេអាយុ37ឆ្នាំហើយចំណែកខ្ញុំអាយុ47ឆ្នាំមិនចាំបាច់យកប្រាក់មកទាក់ប្រាក់នោះទេខ្ញុំចាប់ផ្ដើមសរសេរសៀវភៅនេះដោយរៀបរាប់ពីកំឡុងពេលដែលជីវិតខ្ញុំគ្មានទីលំនៅស្នាក់អាស្រ័យខ្ញុំតែងឮមនុស្សជាច្រើននិយាយថាបើចង់ឲ្យមានប្រាក់ច្រើនត្រូវមានប្រាក់មកទាក់ប្រាក់ខ្ញុំមិនយល់ស្របនឹងបំណងទាំងនេះនោះទេខ្ញុំផ្លាស់ប្ដូរខ្លួនឯងពីមនុស្សពាណិជ្ជគ្មានទីជំរកកោនក្នុងឆ្នាំ1985ខ្លាយជាស្ថីនៅក្នុងឆ្នាំ1989ហើយមានឯករាជ្យភាពផ្នែកហិរញ្ញវត្ថុក្នុងឆ្នាំ1994ប្រមាណមកពីខ្ញុំមានប្រាក់នោះទេខ្ញុំចាប់ផ្ដើមពី0អូទេមិនមែនទេខ្ញុំចាប់ផ្ដើមពីក្រោម0ទៅតិចព្រោះពេលនោះខ្ញុំជំពាក់គេខ្លះៗរួចទៅហើយហើយក៏មិនមែនខ្ញុំមានបានដោយសារតែខ្ញុំរៀនបានខ្ពស់អ្វីដែរខ្ញុំឆ្លងកាត់ពេលវេលាដ៏អាក្រក់ទាំងនោះបានដោយមិនបានប្រើចំណេះដឹងពីសាលាអ្វីឡើយមិនថាជាមុខវិជ្ជាលេខ10ត្រីកោណមាត
គីមីវិទ្យារូបវិទ្យាភាសាបារាំងឬមុខវិជ្ជាអក្សរសិល្ប៍អង់គ្លេសក៏ដោយមានមនុស្សជាច្រើនដែលជោគជ័យនិងល្បីល្បាញលើពិភពលោកដោយមិនចាំបាច់រៀនចប់បរិញ្ញាបត្រដូចជាថូម៉ាអេឌីសុនអ្នកបង្កើតក្រុមហ៊ុន General Electric ស្ទីវចប់នាយកប្រតិបត្តិក្រុមហ៊ុន Apple Computer Michael Dell អ្នកបង្កើតក្រុមហ៊ុន Dell Computer Hettner មកពី CNN និង Rafa Loren ស្ថាបនិកក្រុមហ៊ុន Polo ជាដើមបរិញ្ញាបត្រអាចជារឿងសំខាន់សម្រាប់អាជីពខ្លះពីសម័យមុនតែបច្ចុប្បន្នពួកគេទាំងនោះមានបានហើយជោគជ័យពីការធ្វើជាម្ចាស់ធុរកិច្ចដែលគេបង្កើតឡើងនេះគឺអ្វីដែលខ្ញុំនឹងគេមចង់បានបើមិនប្រើប្រាក់តើត្រូវប្រើអ្វីទៅវិញខ្ញុំត្រូវគេសួរជាប្រចាំបើមិនយកប្រាក់មកតាក់ប្រាក់ឲ្យសាលាក៏មិនដែរបង្រៀនពីរឿងឯករាជ្យផ្នែករដ្ឋវិធោតើយើងនឹងមានបានហើយមានប្រាក់ច្រើនដោយវិធីណាទៅចម្លើយរបស់ខ្ញុំគឺបំណងប្រាថ្នាការខិតខំប្រឹងប្រែងការដាក់ចិត្តដាក់កាយរៀនសូត្រនិងសមត្ថភាពក្នុងការប្រើខួរក្បាលយ៉ាងឆ្លៀសវៃហើយត្រូវដឹងថាតើអ្នកអាចរកប្រាក់បានច្រើនបំផុតពីផ្នែកណានៃចរន្តប្រាក់4ផ្នែកនេះចរន្តប្រាក់4ផ្នែកសំដៅទៅលើអ្វីរូបភាពជាការអធិប្បាយអត្ថន័យចរន្តសាច់ប្រាក់4ផ្នែកនយោជិត employee self employed អ្នកប្រកបអាជីវកម្មឯករាជ្យឬធុរកិច្ចខ្នាតតូច B business owner ធុរជនឬអ្នកធុរកិច្ច I investor វិនិយោគិនប្រាក់ចំណូលអ្នកបានពីផ្នែកណានៃចរន្តប្រាក់4ផ្នែកចរន្តប្រាក់4ផ្នែកសំដៅដល់ប្រាក់ចំណូលពីការធ្វើការងារ4ប្រភេទប្រសិនបើអ្នកមានប្រាក់ចំណូលពីប្រាក់ខែគឺអ្នកគឺនិយោជិតបើអ្នកមានចំណូលពីធ្វើការដោយខ្លួនឯងអ្នកគឺអ្នកប្រកបអាជីវកម្មឯករាជ្យបើអ្នកមានចំណូលពីធុរកិច្ចដោយខ្លួនឯងជាម្ចាស់ហើយមាននិយោជិតច្រើនអ្នកគឺធុរជននិងបើអ្នកមានប្រាក់ចំណូលពីការវិនិយោគឬប្រើប្រាក់ឲ្យរកប្រាក់អ្នកគឺវិនិយោគិនការធ្វើការក្នុងផ្នែកនីមួយនីមួយប្រើចំណេះដឹងជំនាញនិងវិធីសាស្ត្រខុសៗគ្នាអ្នកខ្លះអាចពូកែរកប្រាក់ក្នុងផ្នែកណាមួយតែពុំមែនសុទ្ធតែអាចរកប្រាក់បានច្រើននៅក្នុងផ្នែកមួយទៀតនោះទេទោះបីប្រាក់មានតម្លៃស្មើគ្នាមិនថាប្រាក់នោះបានមកពីអាជីពអ្វីក៏ដោយតែវិធីទទួលបានប្រាក់មកគឺខុសគ្នាសូមសាកសួរខ្លួនឯងមើលថាតើប្រាក់ចំណូលភាគច្រើនរបស់អ្នកបានមកពីផ្នែកណាប្រាក់ដែលបានពីផ្នែកនីមួយនីមួយត្រូវប្រើវិធីគិតនិងវិធីសាស្ត្រដោយឡែកពីគ្នាទោះជាមនុស្សតែម្នាក់តែបើត្រូវស្ថិតនៅក្នុងផ្នែកខុសគ្នាវិធីគិតក៏នឹងត្រូវផ្លាស់ប្ដូរមិនខុសពីការវាយកូនគោលនាពេលព្រឹកហើយបន្តទៅមើលរបាំងបោលេនៅពេលយប់ដូចនេះដែរអ្នកអាចរកប្រាក់បានពីផ្នែកទាំង4តាមពិតមនុស្សស្ទើរតែគ្រប់គ្នាអាចរកចំណូលពីផ្នែកណាមួយក៏បានពីក្នុងបណ្ដាផ្នែកទាំង4នេះការដែលយើងចាប់យកអាជីពណាមួយជាអាជីពបង្អែកមិនមែនមកពីមូលដ្ឋានការសិក្សាដែលទទួលបានពីសាលានេះនោះទេតែគឺមកពីតួអង្គរបស់យើងនេះឯងអត្តចរិតតម្លៃនិយមចំណុចខ្លាំងចំណុចខ្សោយចំណង់ចំណូលចិត្តដែលផ្សំគ្នាបង្កើតជាតួអង្គរបស់យើងគឺអ្វីៗទាំងនេះឯងដែលធ្វើឲ្យយើងជ្រើសរើសយកការរកចំណូលពីអាជីពដោយឡែកពីគ្នាប៉ុន្តែទោះជាយ៉ាងណាសម្បីតែយើងជ្រើសរើសអាជីពឬមុខចំណូលបង្អែករួចហើយក៏មនុស្សគ្រប់គ្នាអាចរកចំណូលពីផ្នែកផ្សេងៗបានទៀតដែរដូចជាពេទ្យអាចរកប្រាក់ចំណូលបង្អែកដោយការធ្វើជាបុគ្គលិកពេទ្យនៅមន្ទីរពេទ្យឯកជនឬនៅក្រុមហ៊ុនធានារ៉ាប់រងជាមន្ត្រីរាជការនៅក្រសួងសុខាភិបាលឬពេទ្យយោធាជាដើមគ្រូពេទ្យម្នាក់អាចមានចំណូលបន្ថែមមួយទៀតពីការធ្វើជាអ្នកប្រកបអាជីពឯករាជ្យដូចជាបើក clinic នៅផ្ទះពេលចេញពីការងាររដ្ឋនិងនៅថ្ងៃឈប់សម្រាកដោយជួលកលានុបដ្ឋានប្រចាំការម្នាក់ឬពីរនាក់ឬមួយពេទ្យម្នាក់នេះអាចចូលចិត្តធ្វើជាធុរជនដោយសង់មន្ទីរពេទ្យតូចមួយឡើងឬជួលកលានុបដ្ឋានឬបុគ្គលិកផ្សេងៗមកប្រចាំការចំណាយខ្លួនឯងធ្វើតួនាទីជាអ្នករៀបចំបែបបទអាចអង្គុយធ្វើជាប្រធានឬធ្វើជាទីប្រឹក្សាឬចូលអ្នកជំនាញផ្សេងៗមកទទួលខុសត្រូវឲ្យអស់ទាំងអស់ក៏ថាបានឬប្រសិនបើគ្រូពេទ្យណាម្នាក់ចង់ធ្វើជាវិនិយោគិនគេក៏អាចរកប្រាក់បានពីការទិញហ៊ុនក្នុង
ផ្សារហ៊ុនដីផ្ទះទ្រព្យសម្បត្តិផ្សេងផ្សេងឬមូលបតិញ្ញាបត្រជាដើមដូច្នេះអ្នកណាមានអាជីពអ្វីធ្វើការនៅទីណាវាមិនសំខាន់ស្មើនឹងអ្វីដែលគេមានចំណូលមកពីផ្នែកណានោះទេវិធីរកប្រាក់ចំណូលដែលខុសពីគ្នាទោះជាប្រាក់ចំណូលបានពីវិធីណាតែកត្តាសំខាន់គឺតម្លៃនិយមជាមូលដ្ឋានរបស់យើងចំណុចខ្លាំងចំណុចខ្សោយនឹងការយកចិត្តទុកដាក់របស់យើងម្នាក់ម្នាក់អ្នកខ្លះចូលចិត្តធ្វើជានយោជិតអ្នកខ្លះទៀតមិនអាចទ្រាំបានអ្នកខ្លះចូលចិត្តធ្វើជាម្ចាស់ធុរកិច្ចតែមិនចូលចិត្តទៅធ្វើដំណើរការដោយខ្លួនឯងអ្នកខ្លះទៀតចូលចិត្តធ្វើជាម្ចាស់និងមានក្តីសុខលើការចាត់ចែងកិច្ចការគ្រប់គ្រងដោយខ្លួនឯងអ្នកខ្លះចូលចិត្តវិនិយោគដែលមនុស្សជាច្រើនយល់ថាជាការប្រថុយគ្រប់គ្នាមានភាពជានយោជិតអ្នកប្រកបអាជីពឯករាជ្យធុរជននិងវិនិយោគិននៅក្នុងខ្លួនទាំងអស់ដើម្បីសម្រេចជោគជ័យលើផ្នែកទាំង4អ្នកត្រូវដឹងពីវិធីយកគំនិតនិងតម្លៃនិយមជាមូលដ្ឋានឲ្យស័ក្តិសមទៅនឹងបុគ្គលម្នាក់ម្នាក់ទាំង4ផ្នែកមានទាំងអ្នកមាននិងអ្នកក្រទោះជាអ្នកជ្រើសរើសអាជីពអ្វីមានប្រាក់ចំណូលពីផ្នែកណាសូមចាំទុកថាអ្នកអាចក្លាយជាអ្នកក្រឬអ្នកមានបានជានិច្ចអ្នកនឹងជួបស្ថិរនឹងមនុស្សដែលខ្សែធន់ពីក្នុងផ្នែកទាំង4គ្មានអ្នកណាគ្មានការងារដែលធានាបានថាធ្វើឲ្យពិតជាមានបានចំណេញនោះទេផ្នែកនីមួយនីមួយមិនចាំបាច់ទាល់តែស្មើគ្នានោះទេពេលយល់ពីភាពខុសគ្នានៃផ្នែកនីមួយនីមួយអ្នកនឹងដឹងថាផ្នែកណាស័ក្តិសមនឹងអ្នកបំផុតឧទាហរណ៍ដូចជាខ្ញុំជ្រើសរើសយកប្រភេទការងារជាម្ចាស់ធុរកិច្ចនៅផ្នែក B និងវិនិយោគិននៅផ្នែក I ព្រោះការអនុគ្រោះពន្ធមានច្រើនជាអាជីពនយោជិតផ្នែក E ហើយអ្នកប្រកបអាជីពឯករាជ្យនៅផ្នែក S គ្មានការអនុគ្រោះពន្ធស្មើនឹងអ្នកនៅផ្នែក B និង I ទេដោយសារតែខ្ញុំជ្រើសយកអាជីពធុរជននិងវិនិយោគិនទើបធ្វើឲ្យមានចំណូលកាន់តែច្រើនហើយទុកប្រាក់បានយូរជាងដោយមិនចាំបាច់ចំណាយលើពន្ធច្រើនពេកវិធីរកប្រាក់ចំណូលដែលខុសពីគ្នាពេលមានគេសួរថាហេតុអ្វីទើបខ្ញុំនឹងគេមិនរកការងារធ្វើនោះគឺព្រោះតែដំបូងមានរបស់ឪពុកអ្នកមានអំពីផ្នែកហិរញ្ញវត្ថុសម្រាប់ខ្ញុំប្រាក់ជារឿងសំខាន់តែខ្ញុំមិនចង់ធ្វើការដើម្បីប្រាក់ពេញមួយជីវិតទេខ្ញុំចង់ប្រើប្រាក់ប្រាក់ឲ្យធ្វើការជំនួសខ្ញុំយើងប្រហែលជាទេស្កររបស់ប្រាក់អស់មួយជីវិតនោះទេហើយនេះហើយទើបចរន្តប្រាក់4ផ្នែកជារឿងសំខាន់ព្រោះវាជួយឲ្យយើងបែងចែកឲ្យដាច់រវាងវិធីប្រើប្រាស់ឲ្យធ្វើការចេញពីវិធីធ្វើការដើម្បីតែប្រាក់ឪពុកអ្នកមានឪពុកអ្នកក្រមានទស្សនៈខុសខុសពីគ្នាឪពុកជាអ្នកចេះដឹងឬឪពុកអ្នកក្ររបស់ខ្ញុំយល់ថាប្រាក់ជាសភាវៈអាក្រក់ដែលអ្នកគិតតែចង់បានប្រាក់ឲ្យច្រើនច្រើនគឺជាមនុស្សលោភលន់គាត់តែងខ្មាស់គេនៅពេលដែលកសែតចុះពីទូលេខប្រាក់ខែរបស់គាត់ព្រោះគាត់មានប្រាក់ខែច្រើនជាងមិត្តរួមការងារដទៃទៀតលោកឪពុកជាមនុស្សស្មោះត្រង់ធ្វើការធ្ងន់ហើយតែងតែនិយាយប្រាប់ខ្លួនឯងនិងអ្នកដទៃថាប្រាក់ពំបានជារឿងសំខាន់ទេឪពុកអ្នកក្រតែងតែនិយាយថាប៉ាមិនខ្វល់ពីរឿងមាសប្រាក់ទេប៉ាគ្មានថ្ងៃទៅជាអ្នកមានទេប៉ាគ្មានសមត្ថភាពទិញទេការវិនិយោគមានហានិភ័យខ្លាំងណាស់ប្រាក់មិនមែនជាអ្វីគ្រប់យ៉ាងសម្រាប់ជីវិតនោះទេប្រាក់ជារបស់សម្រាប់ទ្រទ្រង់ជីវិតឯឪពុកអ្នកមានកំណត់ផ្ទុយពីនេះទៅវិញគាត់បានគិតថាការធ្វើការដើម្បីប្រាក់និងការនិយាយថាប្រាក់មិនសំខាន់គឺជារឿងល្ងង់ខ្លៅគាត់ជឿថាជីវិតរបស់មនុស្សយើងសំខាន់ជាងប្រាក់តែប្រាក់ជារបស់ជួយទ្រទ្រង់ជីវិតរបស់យើងបានឲ្យសុខសប្បាយគាត់តែងនិយាយថាជីវិតមនុស្សយើងពុំមានពេលច្រើនប្រមាណទេហេតុអ្វីត្រូវខាតពេលពេញមួយជីវិតក្នុងការធ្វើការដើម្បីតែប្រាក់នោះហេតុអ្វីក៏មិនព្រមរៀនពីវិធីប្រើប្រាក់និងអ្នកដទៃឲ្យធ្វើការឲ្យដើម្បីយើងមានពេលទៅធ្វើអ្វីផ្សេងនៅពេលមានសារៈសំខាន់ជាងឯពុកអ្នកមានយល់ថារឿងខាងក្រោមនេះមានសារៈសំខាន់ណាស់មានពេលវេលាសម្រាប់មើលថែកូនមានប្រាក់បរិច្ចាគដើម្បីមនុស្សធម៌និងក្រុមការដែលឪពុកឧបត្ថម្ភបង្កើតការងារនិងស្ថិរភាពដល់សហគមន៍
មានពេលវេលានិងប្រាក់ដើម្បីថែរក្សាសុខភាពមានឱកាសធ្វើដំណើរទេសចរជុំវិញពិភពលោកជាមួយគ្រួសារទាំង5ចំណុចខាងលើត្រូវការប្រើប្រាស់ដូច្នេះទើបមិនអាចបដិសេធថាប្រាក់មិនសំខាន់នោះមិនបានទេតែគាត់មិនចង់ប្រើពេលពេញមួយជីវិតធ្វើការដើម្បីតែប្រាក់នោះដែរជ្រើសរើសយកផ្នែកដែលខ្លួនចង់ធ្វើហេតុផលដែលគេមនឹងខ្ញុំសុខចិត្តធ្វើជាមនុស្សទាល់ខ្យល់ហើយពុះពៀធ្វើជាមនុស្សនៅផ្នែក B និង I ព្រោះតែមកពីចំណេះផ្នែកហិរញ្ញវត្ថុដែលឪពុកអ្នកមានបានទូមានខ្ញុំតាំងពីក្មេងខ្ញុំជ្រើសរើសយកពីផ្នែកនេះព្រោះវាជាការងារដែលធ្វើឲ្យខ្ញុំជោគជ័យនិងទទួលបានឯករាជ្យផ្នែកហិរញ្ញវត្ថុលឿនរហ័សបំផុតតាមពិតពេលខ្ញុំអាយុ37ឆ្នាំខ្ញុំធ្លាប់បរាជ័យនិងជោគជ័យរួចមកហើយពីគ្រប់ផ្នែកនៃចរន្តប្រាក់ទាំង4ផ្នែកនេះហេតុការណ៍ទាំងនេះធ្វើឲ្យខ្ញុំស្គាល់ខ្លួនឯងកាន់តែច្បាស់ធ្វើឲ្យខ្ញុំយល់ថាខ្លួនឯងចូលចិត្តអ្វីឬមិនចូលចិត្តអ្វីមានចំណុចខ្សោយឬចំណុចខ្លាំងនៅត្រង់ណានិស័យផ្ទាល់ខ្លួនដូចម្តេចខ្លះហើយទៅទីបំផុតក៏សម្រេចចិត្តជ្រើសរើសធ្វើជាមនុស្សនៅផ្នែកណាឪពុកម្តាយគឺគ្រូឪពុកអ្នកមានបង្រៀនឲ្យខ្ញុំស្គាល់ពីចរន្តប្រាក់4ផ្នែកហើយគាត់បង្ហាញឲ្យឃើញពីភាពខុសគ្នានៃប្រាក់ដែលទទួលបានពីការងារនៅផ្នែកខាងឆ្វេងគឺនិយោជិតនិងអ្នកប្រកបអាជីវកម្មឯករាជ្យជាមួយនឹងការធ្វើការងារនៅផ្នែកខាងស្ដាំជាធុរជននិងជាវិនិយោគិនពេលនោះខ្ញុំមិនទាន់យល់អំពីអ្វីដែលឪពុកព្រមប្រដៅប៉ុន្មានទេព្រោះនៅក្មេងពេកខ្ញុំមិនដឹងថាវិធីគិតរបស់នយោជិតនិងធុរជនខុសគ្នាដោយម្ដេចនោះទេគ្រាន់តែទៅសាលារៀនធ្វើកិច្ចការដែលគ្រូដាក់ឲ្យក៏វាធ្វើឲ្យខួរក្បាលរបស់ខ្ញុំវិលវល់អស់ទៅហើយប៉ុន្តែទោះបីជាមិនសូវយល់ពីដំបូងតែនៅពេលក្រោយមកបន្តិចម្ដងបន្តិចម្ដងខ្ញុំក៏ចាប់ផ្ដើមយល់ពីភាពខុសគ្នានៃចរន្តប្រាក់4ផ្នែកកាន់តែច្បាស់ជាពិសេសនៅពេលយកវិធីគិតនិងដំណើរជីវិតរបស់ឪពុកទាំងពីរមកប្រៀបធៀបគ្នាខ្ញុំកាន់តែមើលឃើញច្បាស់ថាវិធីគិតរបស់នយោជិតនិងធុរជនខុសគ្នាដូចម្ដេចខ្លះឧទាហរណ៍ដូចជាឪពុកអ្នកក្រមិនដែលមានពេលវេលាសម្រាប់គ្រួសារទេគាត់រវល់តែនឹងការងារជានិច្ចបើការងាររបស់គាត់កាន់តែរីកចម្រើនប៉ុណ្ណាគាត់កាន់តែមានពេលវេលាតិចសម្រាប់គ្រួសារប៉ុណ្ណឹងដែរខណៈឪពុកអ្នកមានពេលទំនេរកាន់តែច្រើនឪពុកអ្នកក្របែរជាត្រូវប្រជុំកាន់តែច្រើនឬមិនដូច្នោះគាត់ត្រូវចេញទៅទទួលអ្នកនេះអ្នកនោះជាប្រចាំសូម្បីតែថ្ងៃសម្រាកក៏គាត់អង្គុយធ្វើការនៅផ្ទះពេញមួយថ្ងៃដែរផ្ទុយពីឪពុកអ្នកមានពេលគាត់កាន់តែមានគាត់មានពេលវេលាសម្រាប់គ្រួសារកាន់តែច្រើនឧទាហរណ៍មួយទៀតដែលខ្ញុំមើលឃើញគឺសម្បីតែឪពុកទាំងពីរមានប្រាក់ចំណូលកាន់តែច្រើនជាលំដាប់តែឪពុកអ្នកក្រក៏ចំពាក់បំណុលគេកាន់តែច្រើនជាលំដាប់ដូចគ្នាគាត់ធ្វើការងារធ្ងន់ទើបបានប្រាក់ខែខ្ពស់តែត្រូវបង់ពន្ធកាន់តែច្រើនដែរធនាគារនិងគណនេយ្យករក៏បានណែនាំឲ្យគាត់ទិញផ្ទះឲ្យធំដើម្បីកាត់បន្ថយពន្ធហើយគាត់ធ្វើតាមការណែនាំនោះទីបំផុតគាត់ត្រូវធ្វើការកាន់តែធ្ងន់ដើម្បីយកប្រាក់មកបង់រំលោះផ្ទះចំណាយឪពុកអ្នកមានផ្ទុយពីនេះទៅវិញគាត់មានចំណូលកាន់តែច្រើនតែបង់ពន្ធកាន់តែតិចគាត់មានទីប្រឹក្សាជាធនាគាររិចនិងគណនេយ្យករដូចគ្នាតែការណែនាំខុសគ្នាដូចមេឃនឹងដីកំឡុងបណ្ដាចិត្តរឿងដែលកើតឡើងជាមួយនឹងឪពុកអ្នកក្រធ្វើឲ្យខ្ញុំសម្រេចចិត្តយ៉ាងមុតមាំថាមិនជ្រើសរើសយកការងារផ្នែកឆ្វេងដែលជានយោជិតឬអ្នកមានអាជីពឯករាជ្យនោះទេឆ្នាំ1970ខ្ញុំលាឈប់ពីសាកលវិទ្យាល័យផេនសាកូឡារដ្ឋ Florida ទៅចូលធ្វើជាទាហានជើងទឹកនៅក្នុងកំឡុងពេលហ្វឹកហាត់ហោះហើរដើម្បីត្រៀមទៅធ្វើសង្គ្រាមនៅវៀតណាមពេលនោះឪពុកខ្ញុំមានតួនាទីជាប្រធានមន្ទីរអប់រំនៃរដ្ឋ Hawaii និងជាមន្ត្រីរាជការជាន់ខ្ពស់ប្រចាំការិយាល័យអភិបាលរដ្ឋឡើងថ្ងៃមួយគាត់ទទួលទូរស័ព្ទមករកខ្ញុំប៉ានឹងលាឈប់ពីការងារហើយទៅឈរឈ្មោះបោះឆ្នោតក្នុងតំណែងជាអភិបាលរងរត់ក្នុងគណៈបក្សសាធារណរដ្ឋវិញខ្ញុំត្រឹងមួយសន្ទុះរួចសួរថាតើលោកប៉ាប្រកាសខ្លួនប្រឆាំងនឹងចៅហ្វាយរបស់ខ្លួនឯងបែបនេះឬអឺពិតមែនហើយហេតុអ្វីក៏លោកប៉ាធ្វើបែបនេះលោកប៉ាក៏ដឹងថាគណៈបក្សសាធារណរដ្ឋ
គ្មានឱកាសឈ្នះរួចទៅហើយគណៈបកប្រជាធិបតេយ្យនិងពួកសហភាពមានសម្លេងគ្រប់គ្រងនៅហាវ៉ៃរឹងមាំកម្រិតណាលោកប៉ាដឹងស្រាប់ហើយតាប៉ាក៏ដឹងហើយថាគ្មានផ្លូវឈ្នះដែរតែលោកចៅក្រមសាមួយអែលឃីងគាត់ឈរឈ្មោះជាបេក្ខភាពតំណែងអភិបាលរដ្ឋទៅប៉ាឈរជាអភិបាលរងជាគូនឹងគាត់ប៉ាសម្រាប់ចិត្តប្រជែងនឹងចវាយខ្លួនឯងទាំងដឹងថាចាញ់បែបនេះឬសុភាវិនិច្ឆ័យរបស់ប៉ាប្រាប់ថាប៉ាត្រូវតែធ្វើអ្វីម្យ៉ាងព្រោះអ្នកនយោបាយទាំងនោះលែងលបែងស្មោកគ្រោកធ្វើឲ្យប៉ាទ្រាំមិនបានទេតាមានអំពើពុករលួយមែនទេតាមពិតប៉ាមិនចង់និយាយពីរឿងនេះទេលោកប៉ាជាមនុស្សសុចរិតនិងចិត្តល្អគាត់មិនចង់និយាយអាក្រក់ពីអ្នកដទៃតែបើស្ដាប់សំឡេងដែលគាត់និយាយទៅដឹងថាគាត់កំពុងតែខឹងគាត់និយាយថាប៉ាទ្រាំមិនបាននឹងអ្វីដែលកើតឡើងមានរឿងពុករលួយកាន់តែច្រើនប៉ាគិតថាត្រូវធ្វើអ្វីម្យ៉ាងល្អជាងការទ្រាំធ្វើពើមិនដឹងឮបែបនេះទូនីតិនិងប្រាក់ខែដែលប៉ាបានទទួលពីរដ្ឋវាធ្វើឲ្យប៉ានឹងអៀនខ្មាស់នឹងការនៅស្ងៀមបែបនេះក្រោយពីនាំគ្នាស្ងាត់មួយសន្ទុះខ្ញុំដឹងថាប៉ាសម្រេចចិត្តរួចទៅហើយសូមឲ្យសំណាងល្អចោះប៉ាខ្ញុំមានមោទនភាពនឹងភាពក្លាហានរបស់ប៉ាខ្ញុំមានកិត្តិយសដែលបានកើតមកជាកូនលោកប៉ាមានអ្វីខុសពីការរំពឹងនោះទុកនោះទេលោកប៉ានឹងគណៈបក្សសាធារណរដ្ឋត្រូវបរាជ័យយ៉ាងធ្ងន់ធ្ងរអភិបាលរដ្ឋថ្មីជាមនុស្សដដែលគេប្រកាសយ៉ាងច្បាស់ថាលោកប៉ាគ្មានសិទ្ធិបម្រើការជាមន្ត្រីរដ្ឋការក្នុងរដ្ឋហាវ៉ៃទៀតទេហើយក៏ជាការពិតណាស់ដែរថាលោកប៉ាអស់ការងារធ្វើនៅអាយុ54ឆ្នាំក្នុងខណៈដែលខ្ញុំកំពុងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមប៉ាចេញទៅរកការងារធ្វើទាំងដែលអាយុចូលដល់វ័យចំណាស់ទៅហើយការងារដែលគាត់រកនោះភាគច្រើនជាការងារដែលមានទូនីតិធំធំតែប្រាក់ខែតិចលោកប៉ាជាបរិសុទ្ធមានរាងខ្ពស់ឆ្លាតមានចំណេះដឹងជ្រៅជ្រះតែបែរជាមិនជាទីត្រូវការក្នុងវិស័យរដ្ឋការទៀតឡើយគាត់ព្យាយាមប្រកបអាជីពឯករាជ្យដោយធ្វើជាទីប្រឹក្សាបានមួយរយៈបន្ទាប់មកក៏ទិញហ្វ្រេនឆាយហាងការ៉ែមួយតែការខំប្រឹងប្រែងទាំងនោះក៏មិនបានប្រយោជន៍អ្វីដែរអាយុកាន់តែច្រើនគាត់កាន់តែអស់កម្លាំងកាយចិត្តគាត់ព្យាយាមឈានចេញពីភាពនយោជិតទៅប្រកបអាជីវកម្មឯករាជ្យតែដោយគាត់ខ្វះជំនាញខ្វះបទពិសោធន៍ថែមទាំងមិនស្រឡាញ់ការងារប្រភេទនេះទើបបរាជ័យលោកប៉ាស្រឡាញ់អាជីពជាមន្ត្រីរដ្ឋការខ្លាំងណាស់តែគាត់គ្មានសិទ្ធិទេគ្រប់គ្នាដឹងក្នុងចិត្តថាទោះជាគាត់ពូកែយ៉ាងណាក៏ដោយលោកប៉ាជាប់ឈ្មោះក្នុងបញ្ជីខ្មៅរបស់មន្ត្រីរដ្ឋការរួចទៅហើយបើគុំតែបានប្រាក់ជំនួយពីការធានាសង្គមនិងសុខភាពទេកុំអីដំណាក់កាលចុងក្រោយនៃជីវិតរបស់គាត់ប្រហែលជាអាក្រក់ជាងនេះទីបំផុតលោកប៉ាលាចាកលោកនេះទៅព្រមជាមួយនឹងការខឹងសម្បានឹងមិត្តមិនអស់ចិត្តមិនសល់តែឧត្តមគតិនៃភាពត្រឹមត្រូវប៉ុណ្ណោះរាល់ពេលដែលខ្ញុំអស់សង្ឃឹមបាក់ទឹកចិត្តខ្ញុំតែងតែនឹកដល់រូបភាពលោកប៉ាដែលកំពុងអង្គុយនៅត្រង់កន្លែងមួយក្នុងផ្ទះគាត់អង្គុយរង់ចាំសំឡេងទូរស័ព្ទយ៉ាងទេសាគាត់ព្យាយាមយ៉ាងលំបាកក្នុងការសម្រេចជោគជ័យក្នុងពិភពធុរកិច្ចជាពិភពដែលប៉ាមិនធ្លាប់ស្គាល់រូបភាពទាំងនោះវាផ្ទុយពីរូបភាពឪពុកអ្នកមានដែលមានក្តីសុខខ្លាំងឡើងជាលំដាប់ក្នុងវ័យ54ឆ្នាំឪពុកអ្នកមានបែរជាកាន់តែមានភាពស្រស់ស្រាយស្វាហាប់តាមពិតគាត់មានតាំងពីមុននេះមកម្លេះតែលុះដល់អាយុ54ឆ្នាំទើបគាត់ក្លាយទៅជាមហាសេដ្ឋីកាសែតចុះព័ត៌មានអំពីគាត់ស្ទើរតែរាល់ថ្ងៃជាអ្នកធុរកិច្ចដ៏ធំទិញកោះវាយគីគីនិងកោះម៉ៅអ៊ីឪពុកអ្នកមានកំពុងប្រមូលផលពីគ្រាប់ពូជដែលបានសាបព្រោះពីអតីតគាត់កំពុងតែខ្លាយទៅជាអ្នកមានជាងគេបំផុតលើកោះហាវ៉ៃខុសមុំតែបន្តិចកម្រិតចុងក្រោយកាន់តែខុសឆ្ងាយតាមរយៈដំបូងមានរបស់ឪពុកអ្នកមានអំពីចរន្តប្រាក់4ផ្នែកធ្វើឲ្យខ្ញុំមើលឃើញកម្រិតតិចតួចរបស់មនុស្សក្នុងផ្នែកនីមួយៗដែលទីបំផុតវាខ្លាយជាភាពខុសគ្នាកាន់តែខ្លាំងពេលក្រោយមកព្រោះចរន្តប្រាក់4ផ្នែកធ្វើឲ្យខ្ញុំយល់ថាវិធីធ្វើ
មិនសំខាន់ស្មើនឹងវិធីគិតឡើយវាមិនសំខាន់នៅត្រង់ថាយើងធ្វើដូចម្តេចនោះទេតែសំខាន់នៅត្រង់ថាតើយើងគិតដូចម្តេចទៅវិញវាធ្វើឲ្យខ្ញុំជ្រួតជ្រាបពីមេរៀនបានយ៉ាងស៊ីជម្រៅហើយជ្រើសរើសយកផ្លូវដើររបស់ខ្លួនបានយ៉ាងត្រឹមត្រូវមានអ្វីអ្វីលើសពីចរន្តប្រាក់4ផ្នែកទៅទៀតចរន្តប្រាក់4ផ្នែកមិនមែនគ្រាន់តែជាប្រឡោះ4ប្រឡោះទេនឹងទូអសរ4ទូប៉ុណ្ណោះទេបើមើលឲ្យជ្រៅទៅក្នុងផ្នែកនីមួយៗអ្នកនឹងមើលឃើញពិភពផ្នែកហិរញ្ញវត្ថុ4ផ្នែកដែលខុសគ្នាដាច់ស្រឡះមនុស្សដែលឈរនៅផ្នែកនីមួយៗនឹងមើលពិភពលោកដោយឡែកពីគ្នាមានវិធីគិតខុសគ្នាក្នុងឋានៈខ្ញុំដែលធ្លាប់ឈរទាំង4ផ្នែកនេះមកហើយខ្ញុំអាចនិយាយបានថាមនុស្សក្នុងផ្នែកនីមួយៗមើលទៅពិភពលោកតាមទិសដៅខុសៗពីគ្នាក្នុងបណ្ដាផ្នែកទាំង4គ្មានផ្នែកណាល្អបំផុតនោះទេហើយក៏មិនអាចប្រៀបគ្នាបានថាផ្នែកណាល្អជាងផ្នែកណានោះដែរព្រោះផ្នែកនីមួយៗសុទ្ធតែមានចំណុចខ្សោយចំណុចខ្លាំងរបស់ខ្លួនសិភើមួយក្បាលនេះនឹងបង្ហាញឲ្យអ្នកបានឃើញពីភាពខុសគ្នានៃផ្នែកនីមួយៗដើម្បីឲ្យអ្នកដឹងថាជោគជ័យផ្នែកហិរញ្ញវត្ថុក្នុងផ្នែកនីមួយៗត្រូវអភិវឌ្ឍខ្លួនឯងដូចម្តេចសង្ឃឹមថាសិភើមួយក្បាលនេះនឹងជួយឲ្យអ្នកសម្រេចចិត្តជ្រើសរើសយកមាគ៌ាផ្នែកហិរញ្ញវត្ថុរបស់ខ្លួនឲ្យបានស័ក្តិសមបំផុតចំណេះនិងជំនាញសម្រាប់ជោគជ័យផ្នែកហិរញ្ញវត្ថុនៃមនុស្សផ្នែកខាងស្ដាំផ្នែក B និង I គ្មានមរៀននៅក្នុងសាលាទេឧទាហរណ៍ក៏មានច្រើនមកហើយដែរដូចជា Bill Gates Ted Turner Thomas Edison សត្វតែសម្រាប់ចាត់ចាក់ចេញពីសាលាមុននឹងរៀនចប់ហើយងាកមកចាប់ផ្ដើមហ្វឹកហាត់ធ្វើជាម្ចាស់ធុរកិច្ចនិងជាវិនិយោគិនដ៏ជោគជ័យដល់ខ្លួនឯងសៀវភៅមួយក្បាលនេះនឹងបង្ហាញឲ្យឃើញពីចំណេះជំនាញទាំងនោះដើម្បីឲ្យអ្នកសម្រាប់ជោគជ័យលើផ្នែក B និង I នោះតើអ្នកត្រូវរៀនសូត្រពីអ្វីខ្លះដោយចាប់ផ្ដើមអធិប្បាយពីភាពរួមនៃចរន្តប្រាក់4ផ្នែកជាមុននឹងចូលឲ្យជ្រៅទៅដល់ផ្នែក B និង I ពេលអានសៀវភៅមួយក្បាលនេះចប់ហើយអាចមានអ្នកចង់ផ្លាស់ប្ដូរវិធីរកប្រាក់របស់ខ្លួនទន្ទឹមនឹងអ្នកខ្លះនៅតែសំងំមានសេចក្តីសុខជាមួយនឹងអ្វីដែលកំពុងធ្វើស្រាប់មកហើយអ្នកខ្លះអាចជ្រើសរើសយកវិធីចំណូលតាមមជ្ឈបាយផ្សេងផ្សេងឬអ្នកខ្លះទៀតអាចមានចំណូលផ្នែកទាំង4ព្រមគ្នាក៏មានតែទោះជាយ៉ាងណាគ្មានផ្នែកណាមួយល្អជាងផ្នែកណានោះទេនៅត្រង់ភូមិស្រុកគ្រប់ខេត្តក្រុងគ្រប់ប្រទេសចាំបាច់ត្រូវតែមានមនុស្សទាំង4ប្រភេទព្រោះផ្នែកទាំងអស់នេះធ្វើឲ្យសហគមន៍មានស្ថិរភាពផ្នែកហិរញ្ញវត្ថុពេលយើងធំឡើងបាត់ពិសោធន៍កាន់តែច្រើនហើយជារឿងធម្មតាទេដែលគំនិតរបស់យើងតែងតែផ្លាស់ប្ដូរអ្នករៀនចប់ថ្មីថ្មីពេលបានការងារណាមួយតែងតែសប្បាយចិត្តលុះពេលធ្វើការបានមួយរយៈអ្នកខ្លះក៏ចាប់ផ្ដើមធុញទ្រាន់មិនព្រមឡើងចម្ដាជោគជ័យរបស់ក្រុមហ៊ុននោះឡើយអាយុនិងបទពិសោធន៍ដែលមានកាន់តែច្រើនធ្វើឲ្យយើងចង់មានមុខងារថ្មីថ្មីដែលល្អជាងត្រីតរអាជាងគួរឲ្យចង់សាក់លបងនឹងបានប្រាក់ច្រើនជាងគណិតខ្ញុំសង្ឃឹមថាសៀវភៅមួយក្បាលនេះនឹងជួយអ្នកឲ្យទៅដល់គោលដៅដូចដែលបានតាំងចិត្តសរុបដោយខ្លីសៀវភៅនេះមិនតាក់ទងនឹងជន់គ្មានទីលំនៅនោះទេតែវាជាអធិប្បាយពីការតាំងទីលំនៅថ្មីគឺទីលំនៅដែលស័ក្តិសមចំពោះអ្នកបំផុត ណាក់ដូចពីមុនឡើយ